บอสเพลงทมิฬปีพอลตกรรมทาวน์ដល់ហើយអាយសង្ហាក៏សង្ហាមានក៏មានហើយមិនក៏ម្នាក់នឹងមិនក៏អត់ចាប់អារម្មណ៍អីសោះអញ្ចឹងនោះគាត់និយាយអញ្ចឹងចាំអាយស្លត់ដែរហ៎មានរឿងអីខ្ញុំនឹងគេដូចជាធម្មនឹងជេរីនៅក្បែរមិនដល់មួយនាទីជួបគ្នារង្គើលោកាព្រួយខ្សែភ្នែកតម្រង់បញ្ចំកាលណាបេះដូងតវ៉ាសុខចិត្តសប្បាយកាច់ចោលគេឆ្លៀនពៀនគំនូសព្រំដែនមិត្តភ័ក្ដិហើយហ៊ានមកលួចហ៊ានមកលាក់បង្កើតអារម្មណ៍ជាគូគេសរសើរបបោមកខ្ញុំស៊ីចំពោះសរសើរយូរយូរបន្លំធ្វើសង្សារគេញ៉ាញញេញយំស្ដាយនិយាយមិនដែរចន្លងស៊ីអារម្មណ៍ណាំងណាទៀងផ្អែមល្ហែមគេចេះគ្រប់ភាសាប្រឆាំងគេយ៉ាងម៉េចបាក់ចិត្តស្រឡាញ់គេហើយមកពីស្ដាយនេះឈឺពេកលោកតែប្រកាយតែអីនឹងស្រឡាញ់គេហើយក៏មិនដឹងអេគាត់នេះមិនដឹងក៏ក្បត់ខ្លួនម្លឹងម្លឹងរៀងអត់យ៉ាងណាដូចជាកំពុងហោះហើរពេលដែលបានឃើញកាយវិការដែលគេធ្វើមកលើខ្ញុំស្នេហ៍កើតឡើងលើគេដូចជាមិនទំនងបាក់ចិត្តលើគេមិនដឹងពីពេលណាឡើយគេសង្ហាស្រីណាក៏តាមលួចមើលប៉ុន្តែរូបគេចាប់អារម្មណ៍មកលើរូបខ្ញុំតែម្នាក់គេប្រាប់ថាស្រឡាញ់បបោមកខ្ញុំណាអូស្វីតបែបនេះប្រកែកយ៉ាងណាតើចន្លងស៊ីអារម្មណ៍ណាំងណាទៀងផ្អែមល្ហែមគេចេះគ្រប់ភាសាប្រឆាំងគេយ៉ាងម៉េចបាក់ចិត្តស្រឡាញ់គេហើយមកពីស្ដីនេះឈឺពេកលោកតែប្រកែកតែអីនឹងស្រឡាញ់គេហើយក៏មិនដឹងអេគាត់នេះមិនដឹងស្រីរបស់គ្នាឯស្អែកកាប់ពីពិសេសមួយរបស់គ្នានេះគឺកម្មវិធីមូលនិធិចូលរួមរយៈពេលដើម្បីកុមារព្រាជាពិសេសគុំភ្លេចណាចូលរួមផងហើយអេអេព្រិចដៃមួយមិនដឹងពីពេលណាឡើយគេសង្ហាស្រីណាក៏តាមលួចមើលតែរូបគេចាប់អារម្មណ៍មកលើរូបខ្ញុំតែម្នាក់គេប្រាប់ថាស្រឡាញ់បបោមកខ្ញុំណាអូស្វីតបែបនេះប្រកែកយ៉ាងណាតើគេពូកកែរូបគេញ៉ាញញេញយ៉ងស្ដាយនិយាយមិនដែរចន្លងស៊ីអារម្មណ៍ណាំងណាទៀងផ្អែមល្ហែមគេចេះគ្រប់
ังเพียสาวประชังก็ยังไม่เข็งท่ามีหนึ่งไอ้จังยังไงมั่วเนาะบาดเจ็บด้วยไอ้สายเหมือนนักเหมือนเต้นป้าหนักเก็ตด้วยไม่เคยพอมือไอ้หมันที่ซ้อมมองอะไรไอ้หนักถึงมั้ยจ๊ะอะไรเหมือนเจ้จัดตกทายยงมะชิมแน่นู้เตอร์ให้จ้องยัยไอ้ยัยเมาเรียบการช่วยบอกมานอนเจอพร้อมตะแผบเกลบ้านนะยำหยีด้วยตาจับพ่อบาดเจ็บสลายกี่หายมองปีสไตล์นี้ชุดปีกลมตายประกายตายเอ๋ยแล้วสลายกี่หายก็มันดังเอ๋ยกูนี่ไม่ได้ก่อกว่าคนมึงลังเรื่องออดอย่างหนึ่งมาดังมาไว Choo!